សម្ពុទ្ធេអន្តវេសញ្ញៈទ្វេកសញ្ញៈសហសកេបញ្ចតតសហសានិណមិមិសរសាហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គផង12000ព្រះអង្គផង500000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាសម្ពន្ធេតੰចបញ្ញាសញ្ញចចតវេសតេសហសកេទេសតតសហសានិណមិមិសរសាហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពន្ធទាំងឡាយ55ព្រះអង្គផង24000ព្រះអង្គផង10000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាសម្ពន្ធេនវន្តរសតេអង្ខចន្តាល័យសសហសកេវិសតេសតសហសានិណមិមិសរសាហង្ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង48000ព្រះអង្គផង2000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាទេសំខាន់មញ្ចសំខាន់ចាអាចរេណណាមៀមិហាំងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពនមការានុភាវេណហន្ត្វាសាពេឧបន្ថវេអនេកាអន្តរាយាពេវេណសន្តោអសេតតោដោយអនុភាពនៃកិរិយាអ្នកមាសកាថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកចលឲ្យវិនាសទៅកុំឲ្យមានសេសសល់